ារ3ប្រភេទនេះអាចបំផ្លាញសម្រស់អ្នកប៉ុន្តែអ្នកបើជាចូលចិត្តញ៉ាំទៅវិញអាហារទាំង3ប្រភេទខាងក្រោមនេះជាអាហារដែលនារីចូលចិត្តពិសាជាទីបំផុតប៉ុន្តែតើអ្នកដឹងទេថាវាជាអាហារដែលអាចបំផ្លាញសម្ផស្សអ្នកទៅវិញ1គឺអាហារបំពងដែលលក់តាមផ្លូវអ្នកមិនគួរបរិភោគច្រើនឡើយព្រោះអ្នកមិនដឹងទេថាគេប្រើប្រាស់ខ្លាញ់អ្វីមកបំពងជាពិសេសអ្នកក៏មិនដឹងថាតើខ្លាញ់នោះគេប្រើប៉ុន្មានដងរួចមកហើយដូចនេះបើអ្នកនៅពិសាច្រើនវានឹងធ្វើឲ្យស្បែកអ្នកមិនតឹងណែនដោយឆាប់ចាស់ជាទីបំផុត2អ្នកមិនគួរជក់បារីនោះទេព្រោះផ្សែងបារីទាំងនោះនឹងមើលអាចមិនឲ្យកោសិកាថ្មីនេះស្បែកងាយដុះមកឡើយដោយវានឹងធ្វើឲ្យស្បែកអ្នកកាន់តែចាស់ទៅជាមិនខានជាពិសេសអ្នកមិនគួរញ៉ាំស្រាដែរព្រោះវាប៉ះពាល់ដល់ថ្លើមអ្នកដោយធ្វើឲ្យវាមិនអាចបញ្ចេញជាតិពុលឡើយដូចនេះស្បែកអ្នកនឹងមិនស្អាតដោយប្រែជាពណ៌ស្រអាប់3ប្រសិនជាអ្នកចង់ឲ្យស្បែកអ្នកស្អាតមិនងាយចាស់អ្នកមិនគួរញ៉ាំសាច់អាំងច្រើននោះទេព្រោះសាច់អាំងអាចបំផ្លាញសម្រស់អ្នកបានយ៉ាងងាយដោយធ្វើឲ្យអ្នកមិនស្អាតឡើយជាពិសេសវានឹងធ្វើឲ្យអ្នកប្រឈមនឹងជំងឺមហារីកងាយជាទីបំផុតដូចនេះបើអ្នកចង់ស្អាតអ្នកគួរតែជៀសកុំពិសាអាហារទាំង3ខាងលើនេះឲ្យសោះ